Ok សួស្តីអស់ subscriber ទាំងអស់គ្នាស្វាគមន៍មកកាន់ channel Reth Reviewer អូខេសួស្តីអស់ subscriber ទាំងអស់គ្នានឹងឲ្យជួបជាមួយខ្ញុំ Reth ម្ដងទៀតនៅក្នុងវីដេអូថ្មីអូខេហ្នឹងដូចខ្ញុំបានសន្យាអញ្ចឹងគឺខ្ញុំនឹងមកធ្វើការកាត់ត logo design logo នៅលើ app PixelLab នៅលើទូរស័ព្ទដៃរបស់យើងអូខេអញ្ចឹងមុននឹងចូលទៅកាន់ full video សម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច subscribe ម្នាក់មួយផងហើយបើកសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទ Reth Reviewer ជារៀងរាល់ថ្ងៃតែម្ដងអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរបាទចូលទៅកាន់ tutorial វីដេអូនៅក្នុង PixelLab ទាំងអស់គ្នាតោះ let's go
គ្នាអញ្ចឹងវីដេអូរបស់ខ្ញុំគឺដល់ទីបញ្ចប់ហើយគឺតែប៉ុណ្្នឹងឯងសង្ឃឹមថាទាំងអស់គ្នាអាចធ្វើបានដូចខ្ញុំដែរអូខេហើយអរគុណច្រើនមែនទែនសម្រាប់ការទស្សនាតាំងពីដើមរហូតមកដល់ចប់បាទហើយកុំភ្លេចចុច Subscribe ផងបើសិនជាពេញចិត្តចុច Like វីដេអូម្នាក់មួយដើម្បីទទួលបានវីដេអូក៏ដូចជាគន្លឹះថ្មីពីខ្ញុំបាទ Reth Reviewer នៅវីដេអូក្រោយទៀតបាយបាយ